អនុញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីអអស់ចាមែនវ៉ាដាច់គេមងតំច័នសៃម៉ាគឺត្រឹមត្រីមាសទី3ឆ្នាំ2020នេះមានអ្នកចូលមើលសរុបដល់ទៅ323.7លានដងតំច័នសៃម៉ាគឺជាតារាចម្រៀងវ័យក្មេងមួយរូបដែលទទួលបានប្រជាប្រិយភាពដាច់គេក្នុងឆ្នាំ2020នេះ គណៈគ្រប់បុតចម្រៀងអូរីជីណលរបស់នាងដែលបានបបញ្ចេញក្នុងផលិតកម្មកលសិនិវត្រាក្នុងមួយបុតមួយប៉ុនសុសសឹងតែទទួលបានការគាំទ្រពីស umn ាក់មហាជនយ៉ាងភ្លុកទឹកភ្លុកដីជាពិសេសត្រឹមត្រីមេសាទី3ឆ្នាំ2020នេះតនចាន់សីម៉ាខ្ល้ายជាតារាចម្រៀងមានប្រជាប្រិយភិមខ្លាំងបំផុតដោយមានអ្នកចូលទស្សនាបុតចម្រៀងរបស់នាងសរុបរហូតដល់323.7លានដងក្នុង YouTube យោងតាម Facebook page ផ្លូវការរបស់ផលិតកម្មកលសិលនាវត្រាបានឲ្យដឹងថានេះជាប្រវត្តិសាស្ត្រថ្មីមួយនៅក្នុងវិស័យសិល្បៈចម្រៀងដែលតារាវ័យក្មេងម្នាក់អាចទទួលបានការគ្រប់គ្រងលើសលប់នៅក្នុងប្រទេសកម្ពុជាអ្វីដែលពិសេសបត់ចម្រៀងទាំងអខរបស់សៃម៉ាគឺសុទ្ធសឹងតែជាប្រភេទ original ទាំងអខ វាពិតជាអស្ចារ្យមែនតើនៅក្នុងវិស័យសិល្បៈដែលអ្នកផលិតប្រចាំផលិតកម្មកលសីនវវ atra អាចធ្វើបទ original song បានជលសន្តិគមសន្តិធមហើយក៏ជាឧត្តមភាពមួយសម្រាប់វិស័យសិល្បៈចម្រៀងក្នុងប្រទេសកម្ពុជាផងដែរភាពប្រើប្រាស់និងភាពលេចធ្លោនៅក្នុងប៉ុន្មានខែចុងក្រោយនេះធ្វើឲ្យវិស័យសិល្បៈផ្លាស់ប្ដូរយ៉ាងកំហុក ដែលធ្វើឲ្យប្រាក់ចំណូលរបស់អ្នកនិពន្ធបាត់ផ្លេញអ្នកនិពន្ធទំនុកច្រៀងអ្នកចម្រៀងរកចំណូលបានខ្ពស់មិនធ្លាប់ទទួលបានពីមុនមកគូកាត់សម្គាល់ថាតារាចម្រៀងស្រីកញ្ញាតនច័ន្ទសេមាមូរយៈចុងក្រោយនេះត្រូវបានមហាជនសង្កេតឃើញថាទទួលបានប្រជាប្រិយភាពនឹងការគ្រប់គ្រងកាន់តែខ្លាំងពីសំណាក់ទស្សនិកជនជាពិសេសរាល់ក្របបတ်ចម្រៀងរបស់នាងដែលចាញ់មកក្នុងផលិតកម្មកលសីនវត្រាពីស្រទាប់មហាជន បើទោះបីជានាងចូលជួលប្រឡូកក្នុងអាជីពចម្រៀងរយៈពេលខ្លីក្តី